ជាជូនបាទគាត់មានតួនាទី1 2 3 4ដែលត្រូវឃើញថាវិជ្ជមានកូវីដណាបាទបាទឥឡូវបន្តទៀតបាទអញ្ចឹងសារព័ត៌មាន SMM News របស់យើងបានចុះផ្សាយហើយហើយចំណងជើងខាងលើដែលបាទសារព័ត៌មាន SMM យកមកចុះផ្សាយនេះបានសរសេរយ៉ាងធំតែម្ដងថាអញ្ចេះរដ្ឋបាលនៃខេត្តសៀមរាបរកឃើញមេឃុំនិងសមាជិកក្រុមប្រឹក្សាឃុំកំពង់ឃ្លាំងចំនួន3រូបថែមទៀតហើយដែលបានឆ្លងនៃជំងឺ COVID-19 បាទនៅខេត្តសៀមរាបក្រុមគ្រូពេទ្យបានបន្តរកឃើញអ្នកដែលឆ្លងថ្មីជាបន្តបន្ទាប់រាប់ចាប់តាំងពីក្បាលម៉ាស៊ីននៅអធិការស្រុកសូននិគមនិងម្សិលមិញនេះក៏រកឃើញមេឃុំនិងសមាជិកក្រុមប្រឹក្សាកំពង់ឃ្លាំងចំនួន3រូបថែមទៀតដែលបានឆ្លងនៃជំងឺ COVID-19 បាទការដែលឆ្លងនេះគឺត្រូវបានរដ្ឋបាលនៃខេត្តសៀមរាបប្រកាសឲ្យដឹងអំពីករណីរកឃើញវិជ្ជមាននៃជំងឺ COVID-19 ថ្មីចំនួន24នាក់បាទនឹងជាសះស្បើយអ្នកវិជ្ជមាន COVID-19 នឹងចំនួន1នាក់កាលពីថ្ងៃទី7នៃខែមិថុនាឆ្នាំ2021កន្លងទៅដែលនៅក្នុងនោះគឺបានបង្ហាញអំពីអត្តសញ្ញាណនៃអ្នកដែលឆ្លងថ្មីទាំង24គឺមានលោកទូចសុផុនបាទដែលជាមេឃុំកំពង់ឃ្លាំងនិងក្រុមប្រឹក្សាឃុំពីររូបផ្សេងទៀតគឺលោកទូចប៊ុនធឿនភេទប្រុសហើយនិងឈ្មោះឆនសំបូរបាទភេទប្រុសអាយុ32ឆ្នាំនោះបាទអញ្ចឹងខាងក្រោមនេះបងប្អូនកំពុងតែឃើញនេះនៅតាមកញ្ចក់អេក្រង់ដែលកម្មវិធីយើងបានបង្ហាញនេះគឺជាអត្តសញ្ញាណបាទនៃអ្នកដែលឆ្លង COVID-19 ដែលរដ្ឋបាលនៃខេត្តសៀមរាបនឹងបានបង្ហាញជូនឬក៏ជម្រាបជូនទៅកាន់សាធារណជនឲ្យបានជ្រាបអញ្ចឹងខ្ញុំនឹងមិនលម្អិតបាទឈ្មោះរបស់គាត់ទេបើថាសរុបទៅនោះវាមានរហូតទៅដល់20បាទ24រូបឯណោះបាទបាទប៉ុន្តែគ្រាន់តែយើងដឹងត្រឹមថានៅក្នុងចំណោម24រូបដែលបានប្រកាសបន្តទៀតនេះគឺនៅក្នុងនោះមានមេឃុំបាទលោកមេឃុំណាបាទមេឃុំនិងសមាជិកក្រុមប្រឹក្សាឃុំបាទឃុំនឹងគឺឃុំកំពង់ឃ្លាំងណាអ្នកកំពង់ឃ្លាំងបងប្អូនបាទណាឃុំកំពង់ឃ្លាំងបាទបាទដែលត្រូវបានប្រកាសថាអ្នកទាំង3នេះគឺមានវិជ្ជមាន COVID-19 បាទអញ្ចឹងទាំងសមាជិកឃុំផងទាំងមេឃុំផងបាទឥឡូវនេះបងប្អូនហើយបាទ COVID-19 នេះមិនធម្មតាទេបាទមន្ត្រីរាជការក៏ឆ្លងប្រជាពលរដ្ឋធម្មតាក៏ឆ្លងអាជីវករក៏ឆ្លងព្រះសង្ឃក៏ឆ្លងកម្មការនីប្រសង់បាទនិយាយរួមទៅគ្រប់ទាំងអស់អត់មានប្រកាន់ឋានៈវណ្ណៈទាបខ្ពស់សខ្មៅតូចធំអាក្រក់ល្អឬក៏បែបណានោះទេសូម្បីតែអ្នកគុកក៏ដឹកក៏ឆ្លងដែរបងនៅក្នុងគុកអ្នកជាប់ពន្ធនាគារមកនិយាយអ្នកជាប់គុកហ្មងបាទច្បាស់អ្នកជាប់គុកអញ្ចឹងហ្មងបាទនៅតែឆ្លងមានឆ្លងកូវីដដែរឃើញទេមានអ្នកណាទៅពាក់ព័ន្ធផងក្រៅវិសាច់ញាតហ្នឹងបាទអញ្ចឹងបានថាហ្នឹងបាទហើយទៅអស់ឲ្យនិយាយអ្នកជាប់គុកឆ្លងដែរគិតមើលបងប្អូនថ្ងៃមុនចំលៀសប្រមាណ100អ្នកនៅប្រទេសអនុទៅកពតហើយមិនដឹងចំលៀសទៅវិញហើយនៅបាទហ្នឹងហើយហ្នឹងគេទៅតាមដានសុខភាពគាត់មើលសិនហើយអញ្ចឹងមែននេះណាបងប្អូនដល់ COVID-19 នេះអត់មានរើសទេណាបាទមិនរើសអីពីកន្លងទៅលោកសមាននៅចាំបងប្អូនយើងឡើងមិនមកឆ្ងល់អង្កលមកវែកឆ្លងតារានោះណាអូលោកនោះបាយរិទ្ធវិសាអីហ្នឹងស៊ូវីសាអីហ្នឹងអីមកកណ្ដោមកកំ plu ដែលជាតារាសិល្បៈនោះហ្នឹងបងប្អូនយើងមួយចំនួនលោកឡើងខមមិនមកថាយីជួយអាកូវីដនេះចេះមកវិញឆ្លងតាតារាឆ្លងតាតារាតារាឆ្លងតាគេអ្នកមានអ្នកមានហើយចុះកម្មកោកម្មការនីមកកណូមិនអត់ឆ្លងមិនក៏មិនឆ្លងហើយនៅបដងគនីសឹងអីនោះគាត់លើកឡើងអញ្ចឹងគាត់លើកឡើងអញ្ចឹងហើយឥឡូវដល់តែពេលឆ្លងទៅតាមបណ្ដារោងចក្រនីមួយនីមួយបាត់ព្រៀបបាត់តែម្ដងកម្មកោកម្មការនីមួយចំនួនត្រូវបានបាត់យកទៅធ្វើតេស្តធ្វើសម្ណាបាទខ្លះក៏ត្រូវបានឃើញថាវិជ្ជមានកូវីដយកទៅព្យាបាលហើយមិនត្រឹមទៅដល់កម្មករកម្មការនីអាជីវករផ្សារបាទណាយើងដឹងស្រាប់ហើយបាទអាជីវករខ្លះវិញលុយសល់រាប់មានរាប់ម៉ឺនដុល្លារហ្នឹងហើយបាទអាជីវករទាំងអស់បាទដូចផ្សារអូស័យអីដឹងស្រាប់ហើយណាក៏ត្រូវតែបិទអរឃើញអរឲ្យដូចគ្នាដែរបាទហើយអញ្ចឹងផ្ដាំបញ្ញាទៅកាន់បងប្អូនយើងមួយចំនួនដែលគាត់ធ្លាប់លើកឡើងកន្លងមកហ្នឹងហើយបាទកូវីដនេះវាអត់រើសទេមិនរើសទេមិនរើសរីបងប្អូនយើងនិយាយកាលពីមុននេះមុនវាមិនទាន់ឆ្លងដល់បាទតែឥឡូវវាទៅដល់ហើយហ្នឹងឥឡូវតាក្រុមប្រឹក្សាឃុំរដ្ឋបាលខេត្តអសិស្រ័យបាទគឺមេឃុំឬក៏បាទគណៈអីធំធំមុំមុំក៏ឆ្លងដែរបាទអឺមនេះសើចប៉ុន្មានទេនៅចាំខមមិនបងប្អូនយើងឡើងខមមិនក្នុងកម្មវិធី
នៅចាំហ្មងដៃគូបាទមានម្នាក់ដែលខ្ញុំមើលឃើញខមមិននឹងគាត់របស់គាត់បាទក្នុងចំណោមប្រិមយើងដែលទស្សនា 2K ជាថ្ងៃហ្នឹងខ្ញុំមើលឃើញខមមិនរបស់គាត់កាលហ្នឹងគាត់សួរបែបសួរលេងនេះគាត់ថាពេលណាលោកពតិកតទាំងពីរឆ្លងកូវីដអើបាទនៅចាំដែរបាទនៅចាំបាទខ្ញុំមើលឃើញតែថ្ងៃហ្នឹងពីកាលហ្នឹងគាត់ខមមិនសួរអញ្ចឹងដែរអាហ្នឹងគាត់សួរលេងឬក៏មិនគាត់ថាពេលណាពតិកតទាំងពីរឆ្លងកូវីដគេថាគង់តែឆ្លងមុននឹងក្រោយណាគង់តែឆ្លងបងប្អូនឲ្យតែពតិកហ្នឹងប្រហែលប្រហែលមានតាមពីកោនឹងជីវិតអមតៈឯណាបាទមានសំបីប្រហែលព្រះស៊ីម៉ង់គង់នៅបែកបាក់នៅតែបែកបាក់ហ្នឹងគិតមើលមើលបាទអរគុណប៉ុណ្ណឹងទៅចាស់បងប្អូនងាកមកកាន់ខេត្តបាទបន្តទៀតខេត្តកំពង់ចាមឥឡូវមកស៊ីមៀវិញបងប្អូនណាបាទមកកំពង់ចាមវិញជីតាមផ្លូវជលេខ6ឆ្លងកំពង់ធំមកដល់កំពង់ចាមហើយណាឥឡូវនេះអ្នកខេត្តកំពង់ចាមកំពុងទស្សនាអត់ទេបាទបើបានទស្សនាហើយឡើងបាទខមមិន1 2មកឲ្យបានឃើញហ្មងណាអ្នកកំពុងចាមសៀមរាបកំពុងតែឆ្លងបាត់ដំបងកំពុងតែកើតកំពតកំពុងតែរកឃើញបន្តណាឃើញទេឥឡូវកំពុងចាមបាទមិនដែរផ្សារជាប់ជាមួយគេដែរអត់ទេបាទអញ្ចឹងឥឡូវនេះអង្គភាពរបស់យើងគឺមានគ្រប់សឹងតែគ្រប់ខែទៅហើយបានផ្ដល់ព័ត៌មានមកកាន់កម្មវិធីព័ត៌មានពេលព្រឹកដែលបងប្អូនតែងតែគាំទ្រណាបាទបើលំឡើងចាំអត់ដឹងហ៎លោកដឹងហ៎ហើយជាពិសេសប្រិមិត្តចូលកម្មវិធីអេបណនសំណាងកាលពីម៉ោង7រាល់ដងក៏ដឹងស្ដាប់កម្មវិធីបងឯងរាល់ព្រឹកបាទគាត់ថាអញ្ចឹងតែមិនសូវអត់សូវមានពេលឡើងកម្មិនតែដឹងស្ដាប់ក៏ដឹងស្ដាប់ហ្មងបាទឥឡូវនេះបញ្ញាចិត្តនឹកដល់បងប្អូនដែលចូលចិត្តកម្មវិធីអេបណនសំណាងម៉ោង7ម៉ោង8យប់ហ៎បាទក៏ពុំស្ដាប់ដែរបាទព្រោះខ្ញុំដកស្រង់សំណួរនឹងចេញពីក្នុងកម្មវិធី Sky New ទៅសួរពួកគាត់បាទគាត់ឆ្លើយអញ្ចឹងតែសួរថាថ្ងៃហ្នឹងឆ្លងប្រមាណអញ្ចឹងណាឥឡូវនេះមកស្ដាប់ព័ត៌មានតកតងទៅនឹងអ្នកវិជ្ជមានខាងកំពង់ចាមវិញម្ដងបាទនៅស្រុកណាខេត្តម្ដុំណាឃុំណានៃខេត្តកំពង់ចាម SBMU បានចុះផ្សាយហើយនៅចំណងជើងថាបង្ហាញអត្តសញ្ញាណអ្នកវិជ្ជមាន COVID-19 ចំនួន28អ្នកខណៈដែលរកឃើញអ្នកដែលបានជាសះស្បើយវិញនោះគឺចំនួន30អ្នកអញ្ចឹងខុសគ្នាតែ2អ្នកឯងបងប្អូនណារកឃើញថ្មី28ហើយជាសះស្បើយ30អញ្ចឹងមានន័យថាខុសគ្នាតែ2អ្នកទេបាទនៅកំពង់ចាមណាបងប្អូននៅខេត្តកំពង់ចាមរដ្ឋបាលខេត្តកំពង់ចាមបានបង្ហាញនៅអត្តសញ្ញាណណាអ្នកវិជ្ជមាន COVID-19 ចំនួន28អ្នកហើយក្នុងនោះមានស្រុកបាធាយណែមានប្រិមត្តខ្លះគាត់ខលលេងខលមកកម្មវិធីសបាយសបាយណានៃវិស័យ SBM យើងហ្នឹងគឺនៅបាធាយឥឡូវអ្នកបាធាយមាន6អ្នកស្រុកព្រៃឈរមាន5អ្នកស្រុកចំការលើ1អ្នកស្រុកជើងព្រៃ2អ្នកស្រុកកងមាស3អ្នកស្រុកស្រីសន្ធោ2អ្នកស្រុកកំពង់សៀម8អ្នកមកពីខេត្តត្បូងឃ្មុំ1អ្នកនឹងករណីជាសះស្បើយវិញនោះគឺចំនួន30នាក់ណាឃើញទេអញ្ចឹងស្រុកមានប៉ុន្មានមិញហ្នឹងលោកអឹមស៊ីលីមិញហ្នឹងរយៈ4ណា5ណាស្រុកមិញហ្នឹងបាទស្រុកខ្ញុំអានមិញណាបាទអញ្ចឹងអ្នកដែលឆ្លងមកពីត្បូងឃ្មុំឃើញម្នាក់ដែរមកកាន់កំពង់ចាមហ្នឹងអូបាទហើយជាសះស្បើយ30នាក់អញ្ចឹងលើសចំនួនអ្នករកឃើញបាទអញ្ចឹងអាហ្នឹងវាល្អហើយស្ថិតិហ្នឹងបាទអ្នកជាសះស្បើយច្រើនជាងអ្នករកឃើញបាទរកឃើញស្អាតជាសះស្បើយ30នាក់ហើយអញ្ចឹងនេះបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តកំពង់ចាមចុងនឹងថ្ងៃទី8មិនសមមិញនេះតែម្ដងបាទអញ្ចឹងរដ្ឋបាលក៏សូមអំពាវនាវបន្តទៀតថាអញ្ចេះថាសូមឲ្យបងប្អូនដែលមានការប្រស័យតាក់ទងណាប្រស័យតាក់ទងជាមួយអ្នកជំងឺបាទអញ្ចឹងអ្នកជំងឺហ្នឹងមើលមានចំនួនមិញគឺ28នាក់បាទអញ្ចឹងខ្ញុំនឹងអានត្រួសត្រាសជូនបងប្អូនយើងបាទអញ្ចឹងតាក់ទងជាមួយអ្នកជំងឺខាងលើបាទខាងលើហ្នឹងមានអ្នកណាខ្លះបាទសូមបងប្អូនយើងតាមដានណាខ្លួនឯងឬក៏ដាក់ខ្លួនឯងនៅដល់ឡែកបាទឬធ្វើចតលិស័ក14ថ្ងៃបាទអញ្ចឹងសម្រាប់អាការៈរោគគឺខ្ញុំនិយាយដាល់ដាល់ចុះកុំឲ្យបងប្អូនយើងលោកថាអេនិយាយដាល់ដាល់សង្ខេបខ្លះទៅហីអត់បានទេអាការៈរោគគឺក្អកថប់ថប់ដង្ហើមកម្ដៅឡើងលើស237អង្សាសេឡើងទៅណាកម្ដៅយើងណាបាទហ្នឹងហើយអញ្ចឹងអ្នកដែលបានពាក់ព័ន្ធឥឡូវយើងមើលឈ្មោះគាត់បន្តិចសិនលោក operator បាទក្នុងនេះខ្ញុំមើលទៅអាសរទូចពេកអញ្ចឹងសង្ឃឹម
លើស្នាដៃលោកអពើទៅហើយបាទណាឥឡូវឈ្មោះមានប្រមាណនេះខ្ញុំអានត្រួសត្រួសសិនប៉ុន្តែខ្ញុំបញ្ជាក់ស្រុកឲ្យបានច្បាស់មានស្រុកបាធាយមានស្រុកព្រៃឈូបាទស្រុកកំពង់សៀមស្រីសន្ធោបាទណាបាទមានប្រមាណស្រុកដែលខ្ញុំអានមិញហ្នឹងឥឡូវមានឈ្មោះរស់វាងកឹតសរំគួនម៉ៅឌីកេនម៉ាច់មឿនព្រិចគៀនបាទជៀមគង់ដនសុភាស្រេងវ៉ាផៃវ៉ាត់បាទស្រេងមិញលីបាទខ្សែបងប្អូនគ្នាហ្មងនេះពីរនាក់នេះបាទអាយុ9ឆ្នាំ14ឆ្នាំហ៎អូបាទនោះកូនកូនកម្មការនីអូអញ្ចឹង9ឆ្នាំនេះកូនកម្មការនីរោងចក្របាទបាទស្រេងមិញលីហ្នឹងក៏ជាបាទជាបងហើយបាទកូនកម្មការនីដូចគ្នាណាបាទច្រិនមិញឡុងទឹមជាហៅទឹមជាបាទហៅនួនញិលឹមមេញណៃអនណៃធុនបាទជើងស្រីតូចបាទសំណាងមិនមែនសេងស្រីតូចបាទឆាតឈុំណាថ្ងៃឆាតឈុំនោះបាទគឺផ្លៃផ្លៃដែរឈ្មោះនេះបាទជួបធីគំគិមលៀងភេកថុលអាងស៊ីមហៀងថុលសុផលបាទលៀងម៉ូលីកាឌីវ៉ាន់រិតឌីចានវឌ្ឍនៈបាទវ៉ាន់សុកលៀងហើយនឹងឈិនវ៉ាបាទអញ្ចឹង28នេះឲ្យពេញតែម្ដងណាបងប្អូននេះគឺជាឈ្មោះដែលអ្នកវិជ្ជមានកូវីដ19អញ្ចឹងអ្នកដែលបានប៉ះពាល់ដោយឈ្មោះខាងលើបងប្អូនស្គាល់មិនស្គាល់ខ្ញុំមិនដឹងថាបងប្អូនស្គាល់មិនស្គាល់ទេតែសំខាន់ចំឈ្មោះឃុំចំឈ្មោះភូមិចំឈ្មោះស្រុកដែលបងប្អូនរស់នៅណាបាទធម្មតាទេបងប្អូនអឺនៅឃុំខ្ញុំអឺភូមិខ្ញុំណែផ្លាត់មាត់អញ្ចឹងអឺភូមិខ្ញុំបាទអញ្ចឹងអាចំណុចហ្នឹងហើយដែលចង់ឲ្យបងប្អូនស្គាល់ហើយដាក់ខ្លួននៅដោយឡែកកុំឲ្យមានការពាក់ព័ន្ធជាមួយអ្នកដទៃបន្តទៀតដើម្បីកាត់ផ្តាច់ខ្សែចំណងនៅក្នុងស្រុកដែលរស់ដែលលោកអ្នករស់នៅបច្ចុប្បន្នបាទបាទរដ្ឋបាលនៃខេត្តកំពង់ចាមបាទបានបង្ហាញនៅអត្តសញ្ញាណអ្នកវិជ្ជមានកូវីដ19ណាអញ្ចឹងបងប្អូនប្រហែលជាលោកទទួលជ្រាបហើយអ្នកនៅកំពង់ចាមក៏មាននៅការបាទតាមដានបាទជាបន្តបន្ទាប់ដែរជាពិសេសគឺអ្នកធ្វើការនៅរោងចក្របាទបាទអ្នកដែលមានកម្មកកម្មការនីយើងឃើញហើយថាមិញនេះបាទតាមឈ្មោះដែលបានបង្ហាញមកនេះបាទមានបងប្អូនទូចទូចខ្លះសុទ្ធតែជាកូនរបស់កម្មការនីបាទឆ្លងពីម្ដាយជួនកាលឪពុកគាត់ធ្វើការរោងចក្រម្ដាយនៅផ្ទះនៅផ្ទះជួនកាលម្ដាយគាត់ធ្វើការរោងចក្រឪពុកឯកូននៅផ្ទះនៅផ្ទះដល់ដល់ពេលគាត់វិជ្ជមានអញ្ចឹងមកចម្លងដល់អ្នកផ្ទះដូចគ្នាហើយមិនមែនថាគាត់មិនមាននៅក្តីបារម្ភខ្លាចឆ្លងកូនទេប៉ុន្តែអាហ្នឹងជំងឺហ្នឹងពេលដែលវាឆ្លងភ្លាមភ្លាមវាអត់ទាន់ឲ្យរោគសញ្ញាភ្លាមទេហ្នឹងហើយបាទអញ្ចឹងគាត់មិនតែដឹងមិនដឹងអត់ដឹងទេបាទគាត់ទៅកន្លែងធ្វើការមិនដឹងថាឆ្លងវិគេឬក៏អត់អត់ដឹងទេបើមិនទាន់ចេញរោគសញ្ញាអីផងបាទអញ្ចឹងគាត់ទៅផ្ទះគាត់ទៅធ្វើម្ហូបធ្វើអាហារញ៉ាំគេងជុំគ្នាញ៉ាំទឹកអីប្រើប្រាស់សម្ភារៈអីផ្សេងៗរួមគ្នាបាទអាហ្នឹងជាពេលវេលាដែលឆ្លងនោះហ្នឹងហើយហើយដល់ទៅពេលខាងនោះក្រុមការងារគាត់ឯនោះវាធ្វើទុកមុនមានន័យថាគេឆ្លងមុនវាបាទចេញរោគសញ្ញាមុនតម្រូវឲ្យពួកគាត់ពិនិត្យដល់ពេលពិនិត្យទៅឃើញថាគាត់វិជ្ជមានដែរបាទណែវិជ្ជមានទៅបន្តពិនិត្យអ្នកដែលពាក់ព័ន្ធមានកូនគាត់មានប្តីគាត់មានម្ដាយក្មេងគាត់មានម្ដាយបកកើតគាត់មានបងមានប្អូនឃើញថាវិជ្ជមានដូចគ្នាបាទបន្តបន្តបាទអញ្ចឹងអ្នកទាំងប្រមាណនោះគាត់បានទៅប៉ះពាល់អ្នកណាខ្លះបន្តទៅទៀតអានោះគេជាគេហៅថាគោលដៅរបស់មន្ត្រីសុខាភិបាលដែលលោកត្រូវតែចុះតាមដានរោគខ្សែចម្លងហ្នឹងហើយបាទអត់ស្រួលទេណាបងប្អូនបាទអញ្ចឹងបានថាពេទ្យដែលលោកចុះទៅតាមដានអ្នកដែលពាក់ព័ន្ធពិនិត្យនៅប័ណ្ណសម្ណាក់ប័ណ្ណផ្សេងផ្សេងក៏មិនស្រួលដែរអត់ស្រួលទេគាត់មិនស្រួលទេបងប្អូនយើងដែលជាប់ពាក់ព័ន្ធក៏លោកមិនស្រួលដូចគ្នាអត់ស្រួលដែរបាទទេខ្ញុំធ្លាប់ទៅលេងផ្ទះគាត់មួយសារដែរប៉ុន្តែមិនបានឈរក្បែរគ្នាគាត់តែស្រែកបាទពីចងាយមកមួយពី3 4ប៉ុន្តែធ្លាប់ទៅផ្ទះហ្នឹងតែហ្នឹងមិនយ៉ាល់ឥឡូវហ្នឹងវិជ្ជមានកូវីដទៅហើយអញ្ចឹងចាប់ដើមភ័យទៀតហើយអាយ៉ាខ្ញុំធ្លាប់ទៅប៉ះអ្នកណាខ្លះពលអ្នកណាខ្លះឃើញទេបងប្អូនបាទអរគុណណាស់តោះឥឡូវនេះងាកចេញពីព័ត៌មាននេះលោកអូប៉េរ៉ាទ័រយើងតកាន់បាទព័ត៌មានមួយដែលទើបតែចុះផ្សាយថ្មីថ្មីហើយមាននៅការចាប់អារម្មណ៍ខ្លាំងបាទមិញនេះយើងទៅខាងខេត្តសៀមរាបកន្លងទៅមន្ត្រីបាទថ្នាក់ក្រោមជាតិច្រើនបាទបាទ
អ្នកជាពិសេសគឺមន្ត្រីបាទដែលមានតំណែងធំធំនៅខាងខេត្តសៀមរាបកន្លងទៅក៏មាននៅការពិនិត្យឃើញថាវិជ្ជមានកូវីដហ្នឹងហើយបាទវិជ្ជមានកូវីដឥឡូវនេះយើងក៏លេចមករាជធានីភ្នំពេញហើយរាជធានីភ្នំពេញនៅក្នុងករណីនេះយើងអាចនិយាយបានថាជាករណីដំបូងហើយបាទដែលកូវីដ19នេះបានឆ្លងទៅកាន់អភិបាលខណ្ឌតែម្ដងអើបាទអ្នកធំធំបាទដូចនិយាយអញ្ចឹងបាទតាមបានចាំបាច់បាទឋានៈបាទតួនាទីអីឯងបាទឆ្លងអាទាំងអស់ឥឡូវឆ្លងទៅដល់អភិបាលខណ្ឌបាទឲ្យលោកប្រយ័ត្នដែរនឹងលោកឋានៈប្រយ័ត្នដូចគ្នានឹងបានធ្វើមិនបាទដូចខ្ញុំតែងតែលើកឡើងអញ្ចឹងថាអត់មានគិតទៅលើឋានៈឋានន្តរស័ក្តិទេកូវីដនេះបាទមានឱកាសគឺគាត់ឆ្លងហើយឥឡូវនេះគឺអភិបាលខណ្ឌអញ្ចឹងបងប្អូនចង់ដឹងថាអភិបាលខណ្ឌមួយណាពួកខណ្ឌនៅក្នុងរាជធានីភ្នំពេញមានរហូតដល់14ខណ្ឌ14ខណ្ឌហ្នឹងមិនដឹងខណ្ឌមួយណាផងបាទអភិបាលខណ្ឌមួយណាដែលលោកឆ្លងនៃជំងឺ Covid 19នេះបាទឥឡូវខ្ញុំនឹងលំអិតជូនទៅកាន់បងប្អូនឲ្យបានជ្រាបនៅក្លឹបសារព័ត៌មាននេះគឺដកស្រង់ចេញពី App SBMU ហើយចំណងជើងនៃសារព័ត៌មានខាងលើបានសរសេរថាករណីដំបូងហើយដែលអភិបាលខណ្ឌពោធិ៍សែនជ័យនៅរាជធានីភ្នំពេញបានឆ្លោះឆ្លងឆ្លងនៃជំងឺ Covid 19នៅរាជធានីភ្នំពេញលោកហែមដារិទ្ធអភិបាលខណ្ឌពោធិ៍សែនជ័យត្រូវបានមន្ត្រីសុខាភិបាលរកឃើញថាមានវិជ្ជមាន Covid 19និងកំពុងតែសម្រាប់ព្យាបាលនៅផ្ទះរបស់លោកនាថ្ងៃអង្គារទី8នៃខែមិថុនាឆ្នាំ2021កន្លងទៅលោកអភិបាលខណ្ឌវ័យក្មេងប្រកបតដោយគំនិតច្នៃប្រឌិតនៅក្នុងការអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនរូបនេះបានបង្ហោះសារនៅលើគណនី Facebook ផ្លូវការរបស់លោកថាសូមបងប្អូនថែរក្សាសុខភាពទោះកីឡាខ្លាំងមិនក៏ដោយឲ្យតែប្រហែសគឺវាតោងយើងហើយតែកុំភ្លេច3ការពារ3កុំបាទនេះជាការផុសបាទនៅលើ Facebook របស់លោកហើយមន្ត្រីបាទប្រភពពីមន្ត្រីបាទសាលាក្រុងមួយដែលលោកសុំមិនបញ្ជាក់ឈ្មោះបានបញ្ជាក់ឲ្យដឹងថាលោកហែមដារិទ្ធត្រូវបានមន្ត្រីសុខាភិបាលនឹងរកឃើញវិជ្ជមាន COVID-19 នឹងកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2021កន្លងទៅក៏ប៉ុន្តែដោយសារតែស្ថានភាពសុខភាពរបស់លោកគឺมันមាននៅអវ័យធ្ងន់ធ្ងរនោះទេណាវិនិច្ឆ័យឃើញថាមានវិជ្ជមានមែនប៉ុន្តែសុខភាពនឹងគឺនៅល្អប្រសើរមិនធ្ងន់ធ្ងរនោះទេហើយការរកឃើញវិជ្ជមានណាការរកឃើញវិជ្ជមានជំងឺ COVID-19 ទៅលើលោកហែមដារិទ្ធនេះមិនទាន់អាចបញ្ជាក់ថាលោកឆ្លងតាមរយៈបុគ្គលណានោះទេតែកន្លងមកលោកតែងតែដឹកនាំក្រុមការងារនឹងចុះទៅសួរសុខទុក្ខនិងចែកអំណោយទៅដល់ប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋានរបស់លោកជារៀងរាល់ថ្ងៃយ៉ាងណាក៏ដោយសម្រាប់ក្រុមគ្រួសាររបស់លោកទាំងមូលដែលកំពុងតែរស់នៅជាមួយរួមទាំងថ្នាក់ដឹកនាំនិងមន្ត្រីមួយចំនួនទៀតដែលធ្លាប់បានធ្វើការនឹងតាក់ទងលោកនោះមិនមាននរណាម្នាក់វិជ្ជមាន COVID-19 នោះឡើយក្រោយពីធ្វើតេស្តរួចមកនោះហើយបញ្ជាក់ផងដែរថាគិតមកត្រឹមរសៀលថ្ងៃអង្គារទី8នៃខែមិថុនាម្សិលមិញនេះអ្នកដែលឆ្លង COVID-19 ទូទាំងប្រទេសគឺមានចំនួន35,511អ្នកហើយបាទអានឹងស្ថិតិទូទាំងប្រទេសគិតត្រឹមថ្ងៃទី8ម្សិលមិញអញ្ចឹងឥឡូវនេះ COVID-19 បានឆ្លងទៅកាន់លោកអភិបាលខណ្ឌហើយអភិបាលខណ្ឌគឺខណ្ឌពោធិ៍សែនជ័យហើយខណ្ឌពោធិ៍សែនជ័យកន្លងទៅយើងដឹងហើយកាលពីមុនខណ្ឌពោធិ៍សែនជ័យក៏បាត់តំបន់ខ្លះត្រូវបានកំណត់ជាតំបន់ក្រហមណាបាទបាទកាលពីកំឡុងពេលនៃការបិទគប់នោះបងប្អូនជ្រាបហើយហើយកំណើននៃការរកឃើញអ្នកវិជ្ជមានកូវីដនៅក្នុងតំបន់នេះច្រើនទើបគេកំណត់ថាតំបន់នេះជាតំបន់ក្រហមតំបន់មួយចំនួននៅក្នុងខណ្ឌពោធិ៍សែនជ័យនេះបាទបាទហើយលោកអភិបាលខណ្ឌលោកតែងតែចុះបាទចុះផ្ទាល់ណាមិនមែនប្រយោលទេណាបាទចុះហ្នឹងគឺចុះទៅដើម្បីមើលប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានចែកអំណោយជូនទៅកាន់ពួកគាត់អ្នកដែលខ្វះខាតនៅត្រង់ចំណុចណាចំណុចណាអាហ្នឹងជាទួលនីតិការងារគាត់បាទបាទហើយអញ្ចឹងប្រភពនៃការឆ្លងគឺអត់ទាន់ដឹងទេថាលោកឆ្លងពីខាងណាបាទបាទជួនកាលទៅអាចនៅក្នុងកំឡុងពេលដែលចុះទៅជួបបងប្អូនប្រជាពលរដ្ឋបាទណាដោយប្រការណាមួយមាននៅការឆ្លងក៏ថាបានឬក៏ដោយការឆ្លងពីអ្នកណានណីផ្សេងទៀតក៏ថាបានព្រោះតាមមិនទាន់រកប្រភពឃើញទេក៏ប៉ុន្តែអ្វីដែលដឹងច្បាស់គឺលោកអភិបាលនៃខណ្ឌពោធិ៍សែនជ័យនោះនេះបានឆ្លងឬក៏បានវិជ្ជមាននៃ COVID-19 ហើយ
កាលពីថ្ងៃទី7នៃខែមិថុនាឆ្នាំ2021កន្លងទៅនេះបាទអរគុណបាទពីកម្មវិធីជូនពរលោកអភិបាលបាទខណ្ឌបាទឲ្យឆាប់ជាពី COVID-19 បាទហើយសង្ឃឹមថាលោកអភិបាលបាទក៏បានចូលរួមទស្សនាជាមួយកម្មវិធីយើងដែរណាបាទអរគុណព្រះមិត្តមហាជនព្រះមិត្តទូនៃជនជាទីគោរពនិងជាទីវេត្រីលោកនាងប្រហែលជាកំពុងតែរងចាំទន្ទឹងនៅព័ត៌នៅស្ដាប់នៅព័ត៌មានមួយដែលកម្មវិធីយើងកំពុងតែបាទយកទាំងរូបភាពយកទាំងវីដេអូបាទបង្ហាញជូននិងជាបញ្ជូនឲ្យក្បោះក្បាយអញ្ចឹងព័ត៌មាននេះដែលគូនឹងដាក់បន្តបាទបាទយ៉ាងណាមិញខ្ញុំជូនព័ត៌មានមួយដែរសម្រាប់ព័ត៌មាននេះគឺនិយាយពីបុគ្គលិកហ្គាស៊ីណូមួយកន្លែងឆ្លងច្រើនអ្នកឯងបាទបាទអញ្ចឹងបងប្អូនណានៅកពតបាទមិញនេះមានបង